អនុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីញាក់សាច់តែម្ដងពេលឃើញទស្សនភាពក្នុងផ្ទះតម្លៃ80ម៉ឺនដុល្លាររបស់លោកកែវវាសនាលោកណាក៏ដឹងដែរថាពេលនេះតារាចម្រៀងលោកកែវវាសនាកំពុងសាងសង់ផ្ទះវីឡាធំស្កឹមស្កៃដែលមានតម្លៃក្បែរលានដុល្លារដែលពេលនេះកំពុងរៀបចំការតុបតែងលម្អជាមួយសម្ភារៈទំនើបទំនើបនិងទាន់សម័យនេះជាទស្សនភាពខ្លះៗក្នុងផ្ទះវីឡាដ៏ធំស្កឹមស្កៃរបស់តារាចម្រៀងរូបនេះជាមួយនឹងរូបភាពខ្លះៗនៅក្នុងផ្ទះវីឡាដ៏ធំមួយនេះរបស់តារាចម្រៀងកែវវាសនាគេចាប់អារម្មណ៍ឃើញថាការតុបតែងលម្អពិតជាស្អាតនិងត្រជាក់ភ្នែកតែម្ដងមានការលើកឡើងថានេះមិនទាន់សាងសង់រួចរាល់ផងស្អាតប៉ុណ្ណឹងហើយទម្រាំរួចរាល់ទៀតមិនដឹងជាធំស្កឹមស្កៃស្អាតប៉ុណ្ណានោះទេខ្លះទៀតសរសើរដល់លោកកែវវាសនាដែលប្រឹងប្រែងព្យាយាមរហូតឈានដល់ចំណុចខ្ពស់បែបនេះទាំងនៅវ័យក្មេងមានការបង្ហើបថាក្រោយសាងសង់រួចរាល់កែវវាសនាមានគម្រោងនឹងរៀបចំពិធីនៅមុនពិធីបុណ្យចូលឆ្នាំខ្មែរខាងមុខនេះយ៉ាងអធិកអធមចានេះគឺជាទស្សនភាពខ្លះៗនៅក្នុងគេហដ្ឋានរបស់លោកកែវវាសនាដែលវិឡានេះផងដែរគឺពិតជាធំស្កឹមស្កៃមានតម្លៃរហូតទៅដល់ 7.1 លានដុល្លារឯណោះហើយលោកនឹងមានគម្រោងឡើងគេហដ្ឋានថ្មីនេះនៅមុនពិធីបុណ្យចូលឆ្នាំខ្មែរថែមទៀតផងយើងនឹងរងចាំមើលទាំងអស់គ្នាថាតើនឹងមានវត្តមានតារាក៏ដូចជាបុគ្គលល្បីៗណាខ្លះចូលរួមចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា